សូមស្វាគមន៍អ្នកគ្នាកំពុងចូលរួមទាំងអស់គ្នានៅថ្ងៃទី28ខែតុលាឆ្នាំ2023នៅសាកលវិទ្យាល័យ BELTEI ទីតាំងទី2ស្ពានអាកាសចំចាញ់ក្នុងកម្មវិធីខ្ញុំសូមប្រងប្រសិទ្ធពរចែកដល់សិស្សសាលា BELTEI ថ្នាក់ទី12គ្នាយើងនោះអ្នកទាំងអស់គ្នាអាចចូលរួមមកមើលពួកខ្ញុំសម្ដែងនៅក្នុងកម្មវិធីនេះបានហើយមិនថាតែប៉ុណ្្នឹងទេអ្នកគ្នាដល់អ្នកបានចូលស្ដាប់សិស្សបងប្អូនសិស្សនិស្សិត A នៅក្នុងកម្មវិធីនេះផងដែរកុំចូលរួមទាំងអស់គ្នាណាBELTEI International University, the future of global leaders.